កម្ពុជាកំពុងវិវត្តខ្លួនទៅជាកីឡាមួយប្រភេទដែលកំពុងតែមានការចាប់អារម្មណ៍និងពេញនិយមសម្រាប់មនុស្សនៅក្នុងតំបន់និងពិភពលោកព្រមជាមួយនឹងការប្រកួតប្រជែងផងដែរអាយដំបណ្ឌិតសភិជាច័ន្ទសរុនប្រធានសហព័ន្ធកីឡាគុនរបស់កតោបានលើកឡើងក្នុងពិធីបើកការប្រកួតជើងឯកអាស៊ីអាគ្នេយ៍លើកទី1កាលពីចុងសប្តាហ៍កន្លងទៅ នៅសាលដំបូលទូកសាលាភូមិមិនភ្នំពេញថាគុនរបស់កតោជាកីឡាចំណាស់មួយរបស់ប្រជាជាតិខ្មែរប៉ុន្តែវាបានសាយភីនិងវិវត្តខ្លួនទៅជាកីឡាមួយប្រភេទដែលមនុស្សក្នុងតំបន់និងអន្តរជាតិចូលរួមហាត់និងប្រកួតប្រជែងអាយដាមបានបន្ថែមថាវាជាលើកទី1ហើយដែលកម្ពុជាធ្វើម្ចាស់ផ្ទះ SEA เกมเลือกที่30ปีให้ก็จะเลือกที่1ผ่องได้ได้คุณระบบกระต่าวบาริบจอมการประกวดกับรัฐดับบอนคือการประกวดเชื้อเชิงไออาซีอาคเนนี ឲ្យកាន់តែមានសក្តានុពលបន្ថែមទៀតក្នុងឆាកជាតិនិងឆាកអន្តរជាតិគូរំលឹកថាការប្រកួតជ្រើសរើសជើងឯកគុណរបស់កតោអាស៊ីអាគ្នេយ៍គឺរៀបចំឡើងចាប់ពីថ្ងៃទី30ខែមីនាដល់ថ្ងៃទី3ខែមេសាឆ្នាំ2023នៅសាលាភូមិមិនភ្នំពេញដោយមានប្រទេសចូលរួមប្រកួតប្រជែងចំនួន4គឺមានវៀតណាមឡាវហ្វីលីពីននិងកម្ពុជាជាម្ចាស់ផ្ទះ ចាអរគុណប្រិមត្តរជាស្គីជនជាទីគោរពនិងជាទីមេត្រីពីកម្មវិធីសំពេសម្រាប់បន្តិចសិន